ពលរដ្ឋរងគ្រោះរាប់សិបគ្រួសារកំពុងភ័យព្រួយនឹងអាជ្ញាធរដែលកំពុងរៀបចំគម្រោងបង្កើតទីតាំងស្ថានីយ៍ថ្លឹងរថយន្តឬស្ថានីយ៍ជីងជីងថាបានធ្វើឲ្យប៉ះពាល់ដល់មុខរបរចិញ្ចឹមជីវិតប្រចាំថ្ងៃរបស់ពួកគាត់យ៉ាងធ្ងន់ធ្ងរការរិះគន់នេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរមួយក្រុមដែលអះអាងថាខ្លួនជាក្រុមការងារស្រុកកំពង់ត្រឡាចនិងជាក្រុមការងារខេត្តកំពង់ឆ្នាំងបាននាំគ្នាចុះមក បំរុងនឹងដាំតម្រុយបង្គោលនៅលើទីតាំងដែលពួកគេគ្រោងនឹងបង្កើតស្ថានីយ៍ថ្លឹងរថយន្តនៅថ្ងៃទី8ខែមករាឆ្នាំ2021នេះតំណាងពលរដ្ឋរងគ្រោះចំនួន34គ្រួសារលោកវ៉ែនរស្មីបានប្រាប់សារព័ត៌មានទៅកម្ពុជាដេលីនៅថ្ងៃនេះថាគម្រោងស្ថានីយ៍ថ្លឹងរថយន្តនោះមានប្រវែងប្រមាណ500ម៉ែត្រនៅលើដីចំណីផ្លូវត្រង់គីឡូម៉ែត្រលេខ 48ដែលបាំងលំនៅឋានរបស់ពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវជាតិលេខ5ចំនួន34គ្រួសារស្ថិតនៅភូមិតាកុល ខុំពីនីស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងហើយនឹងប៉ះពាល់ដល់មុខរបរលក់ដូរប្រចាំថ្ងៃរបស់ពួកគាត់ទាំងស្រុងតំណាងពលរដ្ឋរូបនេះបញ្ជាក់ថាអាជ្ញាធរនោះអះអាងថាខ្លួនជាមន្ត្រីអន្តរក្រសួងដែលបានចុះមកដោះស្រាយបញ្ហានេះហើយពួកគេព្យាយាមបញ្ចុះបញ្ចូលប្រជាពលរដ្ឋរងគ្រោះទាំង34គ្រួសារនោះឲ្យទទួលយកសំណងដែលពួកគេនឹងផ្ដល់ជូនប៉ុន្តែប្រជាពលរដ្ឋឯកភាពគ្នាបដិសេធសំណងទាំងនោះដាច់អហង្
ងជាដាច់ខាតទោះសំណងទាំងនោះក្នុងកម្រិតណាក៏ដោយព្រោះថាសំណងទាំងនោះនឹងមិនអាចប្រៀបស្មើនឹងមុខរបររបស់ពួកគាត់ដែលបានបាត់បង់នោះទេលើសពីនេះទៅទៀតហើយបើយោងតាមសំណងទាំងនោះទៅរស់នៅកន្លែងផ្សេងក៏បង្កើតមុខរបរថ្មីក៏មិនអាចធានាជីវភាពសមរម្យរបស់ពួកគាត់ដូចសប្តាហ៍នេះដែរលោកបែនរស្មីព្រមានថាបើអាជ្ញាធរទាំងនោះនៅតែបំពានបន្តគម្រោងសាងសង់ស្ថានីយ៍ថ្លឹងរថយន្តនោះទៀតពលរដ្ឋទាំង34គ្រួសារនឹងដាក់ញត្តិទៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រសួងពាក់ព័ន្ធឲ្យជួយធ្វើអន្តរាគមន៍និងជួយរកយុត្តិធម៌ឲ្យពួកគាត់ត្បិតពួកគេសង្ស័យថាអាជ្ញាធរទាំងនោះប្រហែលជាចេញមុខជំនួសក្រុមហ៊ុនឯកជនណាមួយតែប៉ុណ្ណោះកាលពីថ្ងៃទី5ខែសីហាឆ្នាំ2020ពលរដ្ឋរងគ្រោះចំនួន34គ្រួសារបានដាក់លិខិតសុំធ្វើអន្តរាគមន៍ពីក្រសួងពីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកស៊ុនចាន់ថុលឲ្យលុបគម្រោងសាងសង់ស្ថានីយ៍ថ្លឹងរថយន្តនេះម្ដងរួចមកហើយប៉ុន្តែនៅព្រឹកថ្ងៃទី8ខែមករាឆ្នាំ2021នេះអភិបាលខេត្តរងលោកសាន់យូនិងអភិបាលស្រុកមីឃុំមីភូមិនិងមនុស្សមួយចំនួនទៀតដែលអាងថាខ្លួនជាមន្ត្រីអន្តរក្រសួងបាននាំគ្នាមកបោះតម្រុយបង្គោលលើទីតាំងនោះលើពីនេះទៀតពួកគេអាងថាការមកបោះតម្រុយបង្គោលនេះគឺដោយសារពួកគេមានលិខិតបង្គាប់ការដែលចេញដោយរដ្ឋបាលខេត្តកំពង់ឆ្នាំងបន្ថែមពីនេះអាជ្ញាធរទាំងនោះបានបញ្ជាក់ប្រាប់ពលរដ្ឋទាំងនោះថាគម្រោងសាងសង់ស្ថានីយ៍ថ្លឹងរថយន្តនេះពួកគេបានសិក្សាតាំងពីឆ្នាំ2016មកម្លេះកាលពីខែសីហាឆ្នាំ2019មានអាជ្ញាធរមួយក្រុមផ្សេងទៀតបានចុះមកបោះបង្គោលនៅលើទីតាំងនេះម្ដងរួចទៅហើយតែត្រូវពលរដ្ឋធ្វើការរារាំងហើយក៏ត្រូវប្រជុំដោះស្រាយនៅសាលាស្រុកកំពង់ត្រឡាចផងដែរតែហេតុការណ៍នេះក៏បានស្ងប់ស្ងាត់ទៅវិញក្រោយការបដិសេធមិនយល់ព្រមពីពលរដ្ឋរងគ្រោះទាំងនោះអំពាវនាវឲ្យអាជ្ញាធរជ្រើសរើសទីតាំងផ្សេងដែលមិនមានពលរដ្ឋរស់នៅដើម្បីសាងសង់ស្ថានីយ៍ថ្លឹងរថយន្តនេះដែលអាចរក្សាបាននៅផលប្រយោជន៍ទាំងសងខាងហើយនឹងមិននាំឲ្យមានចំនួនទៀតផង